បាទអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ពីដែរឈ្មោះអត្តបទព្រមានថ្មីមានទៀតហើយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាមិនដែលដឹងសោះប្រទេសអាស៊ាន1ជាប្រទេសមានប្រលានយន្តហោះចំណាស់ជាងគេក្នុងលោកបាទមុនបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទដនមឿនប្រទេសថៃជាប្រលានយន្តហោះមួយក្នុងចំណោមប្រលានយន្តហោះដែលមានអាយុកាលចំណាស់ជាងគេក្នុងលោកប្រលានយន្តហោះនេះបើកឲ្យដំណើរការតាំងពីឆ្នាំ1914មកម្ល៉េះចាស់ជាងគេលំដាប់ទី7ក្នុងលោកនិងចាស់ជាងគេបំផុតក្នុងទ្វីបអាស៊ីបាទមកពីដំបងឡើយប្រលាននេះគឺសម្រាប់តែកងទ័ពអាកាសរបស់ថៃប៉ុណ្ណោះប៉ុន្តែចាប់ពីឆ្នាំ1924មកវាក៏ត្រូវបានប្រើសម្រាប់យន្តហោះដឹកអ្នកដំណើរជើងហោះហើរទី1ដែលបានមកដល់ប្រលាននេះមុនគេគឺ KLM បាទ Royal បាទ Dix បាទបាទ Air Links បាទកាលបាទសំទុំកាលពីខែកញ្ញាឆ្នាំ2006ប្រលាននេះត្រូវបានបិទបណ្ដោះអាសន្នដើម្បីកែលម្អមុនបើកដំណើរការជាថ្មីនៅថ្ងៃទី24ខែមីនាឆ្នាំ2007សូមបញ្ជាក់ថាប្រលានយន្តហោះចាស់ជាងគេបំផុតក្នុងលោកគឺប្រលាន Colex Peak បាទ Airport សហរដ្ឋអាមេរិកដែលបើកដំណើរការកាលពីឆ្នាំ1909បាទប្រលានយន្តហោះចាស់ជាងគេទាំង10ក្នុងលោកបាទមានដូចខាងក្រោមបាទមិនចឹងសូមបងប្អូនបាទទស្សនានៅរូបភាពបាទមិនចឹងព័ត៌មាននេះក៏មានតែប៉ុណ្្នឹង